ថ្ងៃហ្នឹងខ្ញុំនឹងមកនិយាយរឿងបកងឲ្យស្ដាប់ថាហេតុអីបានជាបកងដើរថយក្រោយហើយហេតុអីបានជាអាចបកងទៅនៅលើក្បាលវិញរឿងហ្នឹងគឺវាអញ្ចេកាលពីមុនហ្នឹងបកងហើយនឹងបកាហ្នឹងរូបរាងវាដូចចៃទឹកចឹងណាអត់ទាន់មានសបកអត់ទាន់មានតកៀបទេវាកើតមកដើម្បីជាមិត្តភ័ក្តិជាមួយនឹងសត្វតូចតូចនៅក្រោមបាតសមុទ្រប៉ុន្តែវាមានអាសត្វធំធំដែលចូលចិត្តស៊ីពួកវាស៊ីពួកវារហូតតពួកវាចិត្តផុតពូជហើយចៃដន្យប្រអិនហើយនឹងប្រម៉ែហ្នឹងនាំគ្នាជិះនាគរាជមកលេងក្រោមបាតសមុទ្រហើយជាឱកាសហ្នឹងពួកវាក៏ទៅប្តឹងប្រម៉ែថាពួកសត្វត្រីធំធំផ្សេងផ្សេងវានាំគ្នាស៊ីបងប្អូនពួកវាឡើងចិត្តផុតពូជហើយអាចមានវិធីណាធ្វើឲ្យវាអាចការពារខ្លួនបានអត់ប្រម៉ែហ្នឹងអាណិតក៏ជប់ឲ្យវាមានតកៀបសងខាងទុកគៀបទុកកាត់ហើយបើកតុយវិញស្រួចទុកចាក់ឲ្យតែសត្វណាលេបវាអញ្ចឹងគឺចាក់វាចាក់ចាក់ចាក់ចឹងហ្មងប៉ុន្តែប្រម៉ែហាមអត់ឲ្យពួកវាសម្លាប់គេដើម្បីយកគេធ្វើជាចំណីទេប្រម៉ែឲ្យពួកវានឹងស៊ីតែសាច់សាកសពដូចថាត្រីដែលស្លាប់ហើយអីចឹងណាតាំងពីនោះមកពួកវាក៏មានគ្នាច្រើនទៅច្រើនទៅហើយបើចាំតែចំណីសាកសពត្រីដែលស្លាប់ហើយមិនឲ្យស៊ីបានអញ្ចឹងសម្រាប់ចំនួនពួកវាដែលមានចំនួនច្រើនឡើងច្រើនឡើងហ្នឹងគឺស៊ីអត់គ្រាន់ទេដល់អញ្ចឹងមានមេបកងហ្នឹងក៏វានឹកឃើញល្បិចមួយវាអត់សម្លាប់គេទេប៉ុន្តែវាហែលទៅលើផ្ទៃទឹកដើម្បីកាត់សំពៅកាត់កណូតកាត់នាវាគេដើម្បីឲ្យគេលិចទឹកកាលណាសំពៅលិចចឹងទៅមនុស្សហែលទឹកអត់រួចមនុស្សស្លាប់ចឹងទៅវាក៏បានស៊ីសាកសពមនុស្សនឹងឯងវាអត់មែនប្រើតកៀបដើម្បីសម្លាប់មនុស្សដើម្បីស៊ីទេវាប្រើតកៀបកាត់សំពៅឲ្យសំពៅលិចទឹកហើយមនុស្សលងទឹកស្លាប់ខ្លួនឯងយល់អត់រឿងដែលថាបកងសម្លាប់មនុស្សចឹងទៅក៏វាល្បីរហូតតតាអ្នកជួញដូរតាមសពៅអីហ្នឹងគេភ័យគេខ្លាចរហូតដល់គេធ្វើពិធីអញ្ជើញទេវតាអរូបអរិយអ្នកតាដើម្បីមកស្ដាប់ការបែរបន់របស់កូនចៅថាកូនចៅកំពុងតែមានរឿងក្តៅក្រហាយបែបនេះបែបនេះអីចឹងទៅពាក្យបែរបន់អស់ទាំងហ្នឹងក៏បានទៅលឺដល់ទេវតាហើយទេវតាក៏យករឿងហ្នឹងទៅប្តឹងប្រម៉ែហើយប្រម៉ែពេលដឹងហើយអូបកងនឹងអញអ្នកជប់ឲ្យវាមានតកៀបមានអីអីចឹងដោះមកទៅវិញអត់ដឹងវិធីដោះទេពឹងឲ្យស្ដេចនាគមួយហ្នឹងជាអ្នកដែលចាត់ការពួកហ្នឹងអីចឹងទៅដល់ស្ដេចនាគហ្នឹងដល់ពេលចុះទៅដល់បាត់សមុទ្រហើយគាត់ក៏ប្រើសិលឲ្យមានខ្យល់គួចទឹកគួចខ្យល់ព្យុះក្រោមទឹកដើម្បីបក់ពគាបកងអស់ទាំងហ្នឹងមកនៅក្បែរគាត់ហើយអាព្យុះក្រោមទឹកហ្នឹងគឺវាមានអំណាចតែលើបកងហើយបគាអស់ទាំងហ្នឹងទេសត្វផ្សេងអត់មានអារម្មណ៍ថាមានខ្យល់ព្យុះមានអីទេគឺធម្មតាបន្ទាប់ពីបក់បកងបគាមកនៅក្បែរហើយគាត់ក៏បក់យកសំពៅដែលលិចទឹកទាំងប្រមាណហ្នឹងមកនៅក្បែរគាត់ដែរទាំងអស់បដៅបកងហ្នឹងដល់ពេលវាឃើញកណូតបក់កណូតបក់នាវាដែលវាធ្លាប់កាត់មកពួកវាភ័យភ័យភ័យឡើងសាច់ដុំរបស់វានឹងច្បាច់ខ្លួនឯងឡើងកាពះពវៀនអាចនឹងទៅនៅលើក្បាលអស់លីងហើយដល់ទៅស្ដេចនាគហ្នឹងក៏គាត់និយាយថាណែអាពួកបកងបគាទាំងឡាយប្រម៉ែឲ្យតកៀបថ្មងហើយនឹងកន្ទុយមុខស្រួចរបស់ឯងហ្នឹងដើម្បីទុកការពារខ្លួនមិនមែនឲ្យមកសម្លាប់គេឯងឲ្យក្តៅក្រហាយបែបនេះទេពួកឯងឃើញសំពៅអស់ទាំងនេះទេសុទ្ធតែជាស្នាដៃរបស់ពួកឯងអញ្ចឹងសូមឲ្យសំពៅដែលលិចទឹកទាំងអស់នេះចូលស្ថិតទៅនៅក្នុងថ្ពាល់ទាំងសងខាងរបស់ពួកឯងដើម្បីជាទម្ងន់កុំឲ្យពួកឯងអាចហែលឡើងទៅលើផ្ទៃទឹកបានអញ្ចឹងហើយទើបបគាឲ្យបកងនឹងវានៅតែក្រោមទឹកទេគឺនៅជាប់ដីរហូតវាមិនអាចហែលដូចត្រីគេឯងបានទេដោយសារតែវាធ្ងន់នឹងអាថ្ពាល់សងខាងវានឹងហើយស្ដេចនាគនឹងក៏និយាយទៀតថាចំណែកឯតកៀបថ្មងហើយនឹងកន្ទុយមុខស្រួចរបស់ឯងនឹងនឹងគ្រាន់តែជាអវយវៈទុកការពារខ្លួនតែប៉ុណ្ណោះព្រោះអីមុនហ្នឹងអាពេលប្រម៉ែឲ្យពើពួកវាហ្នឹងគឺឲ្យតកៀបរបស់វាហ្នឹងមុតដូចកត្រៃអញ្ចឹងកាត់អីក៏ដាច់កាត់អីក៏ដាច់កាត់អីក៏ដាច់ដែរអត់ទៅស្ដេចនាគហ្នឹងក៏បដូរឲ្យអាតកៀបរបស់វាហ្នឹងត្រឹមតែជាអវយវៈជាប់ខ្លួនតែទុកសម្រាប់ការពារខ្លួនហើយស្ដេចនាគហ្នឹងនិយាយទៀតថាហើយសូមឲ្យពួកឯងទាំងអស់គ្នានឹងដើរថយក្រោយដើម្បីពិចារណាពីកំហុសរបស់ខ្លួនឯងដោយរបៀបដើរបវលពេលវេលាថយក្រោយអញ្ចឹងដូចថាដើរថយក្រោយដើម្បីមើលពីទង្វើមុនហ្នឹងអាមុនហ្នឹងយើងធ្វើអីខុសខ្លះមុនហ្នឹងយើងធ្វើអីខុសខ្លះប៉ុន្តែចៃដន្យកូនកូនដែលកើតមកជំនាន់ក្រោយគឺវាកើតមកក្នុងសរីរាង្គកាយដែលបជាឲ្យដើរថយក្រោយវាធ្វើឲ្យកូនចៅរបស់វានឹងដើរថយក្រោយតាំងពីនោះមករហូតដល់រាល់ថ្ងៃហ្នឹងទៅអញ្ចឹងហើយទើបបកងឲ្យបគាដើរថយក្រោយហើយអត់អាចហែលខ្ពស់ជាងទឹកបានណាបានទៅនៅក្រោមទឹកយល់អត់ហើយរឿងហ្នឹងក៏ចប់តែប៉ុណ្្នឹង។